Messi បន្ទោស Barcelona រឿងលក Suaerz ចេញទៅឲ្យ Atletico Madrid ការចាក់ចេញរបស់ Luis Suaerz បានធ្វើឲ្យខ្សែប្រយុទ្ធរបស់ក្លឹបអ្នកមានបុណ្យ FC Barcelona កីឡាករ Lionel Messi មិនសប្បាយចិត្តនឹងការសម្រេចចិត្តរបស់ក្លឹបក្នុងការលក់ម៉ាស៊ីនរកបាល់នេះទេកាលពីពេលថ្មីៗនេះខ្សែប្រយុទ្ធសញ្ជាតិអាសង់ទីនកីឡាករ Lionel Messi បាននិយាយថាខ្ញុំគ្រប់គិតពីរឿងនេះដែរថាពេលណាមួយពួកគេនឹងធ្វើអញ្ចឹងដាក់ស្វារ៉េសពួកយើងប្រកាសជានិកគេខ្លាំងណាស់ម្យ៉ាងទៀតវាពិតជាពិបាកណាស់នៅពេលប៉ះគេក្នុងការប្រកួតព្រោះពួកយើងធ្លាប់បាននៅជាមួយគ្នារាប់ឆ្នាំហើយខ្សែប្រយុទ្ធនេះបន្តថាគេធ្លាប់ជួយក្រុមច្រើនណាស់គេមិនស័ក្តិសមនឹងត្រូវខាងក្លឹប Barcelona បោះបង់គេបែបនឹងទេតែយ៉ាងណាមកដល់ដំណាក់កាលនេះហើយវាអត់មានអីភ្ញាក់ផ្អើលដល់ខ្ញុំទេនៅពេលនេះក្លឹបធ្វើអញ្ចឹងដាក់កីឡាករហើយអ្នកបន្ទាប់ក៏អាចជាខ្ញុំផងដែរគូបញ្ជាក់ផងដែរថាកាលពីពេលថ្មីៗនេះក្លឹបអ្នកមានបុណ្យ Barcelona បានលក់ Luis Suaerz ទៅឲ្យក្លឹប Atletico Madrid ក្នុងតម្លៃ7លានអឺរ៉ូប៉ុណ្ណោះក្នុងកុងត្រារយៈពេល2ឆ្នាំនាំមកជូនដោយអូន88ដាក់ប្រាក់ដំបងនិងទទួលបានប្រូម៉ូសិនរហូតដល់ 88% សេវាកម្មរហ័សទំនុកចិត្តខ្ពស់